ពេលញោមជួបរឿងអីពិបាកប្របិនក្នុងជីវិតហ្នឹងកុំឲ្យបាក់ទឹកចិត្តថែមពីព្រោះអារឿងមិនល្អហ្នឹងវាបាបចាស់ឲ្យផលហើយពេលដែលយើងបាក់ទឹកចិត្តថែមអាហ្នឹងបាបថ្មីអញ្ចឹងយើងរងគ្រោះពីរជាន់ហើយអញ្ចឹងបើជួបរឿងមិនល្អអឺឥឡូវធ្វើម៉េចជីវិតហ្នឹងវាត្រូវដល់ពេលអានេះវាមិនមែនជារឿងចៃដន្យទេស្អីស្អីក្នុងលោកនេះវាកើតឡើងព្រោះហេតុរឿងមិនល្អហ្នឹងវាមានហេតុមិនល្អហើយបើបានជួបរឿងមិនល្អអញ្ចឹងផឹងដោះស្រាយបើវាធ្លាក់វាធ្លាក់ទៅរឿងទៅចិត្តយើងកុំឲ្យធ្លាក់តាមរឿងជាប្រតិជននឹងខាត់មិនបានទេប៉ុន្តែថាត្រូវមានកម្លាំងចិត្តផឹងតស៊ូឡើងវិញដោយសេចក្តីប្រឹងប្រែងស្មោះត្រង់ព្យាយាមកុំឲ្យដេកផ្សំដួលទៅអត់ទទួលខុសត្រូវរត់ទីណាត់ទីណែងទៅវាបាត់បង់អាដូចថាគុណសម្បត្តិរបស់យើងជាមនុស្សដែលគួរឲ្យទុកចិត្តបានអាហ្នឹងគ្រោះថ្នាក់អញ្ចឹងយើងផឹងផឹងទៅបុណ្យកុសលថ្មីហ្នឹងនឹងជួយហើយវាទៅជួយដាស់តឿនបុណ្យកុសលចាស់ចាស់អាចនឹងឲ្យជីវិតយើងនឹងបានប្រសើរឡើងវិញបើយើងប្រឹងប្រែងពេលបច្ចុប្បន្នហ្នឹងយើងមិនមិនបាក់ទឹកចិត្តថែមទៀតណាតែបាក់ថែមទៀតវាពីពីត្រួតតែអាបាបចាស់ក៏ឲ្យផលអាបាបថ្មីនេះក៏កើនអាហ្នឹងយើងកាន់តែលំបាក។